បាទសួស្តីបងប្អូនកាលពីលំហាត់ទី1បងបានសិក្សាជាមួយខ្ញុំរួចមកហើយអំពីការសរសេរផលបូកទៅជានិមិត្តសញ្ញាសិក្មាអញ្ចឹងថ្ងៃនេះយើងចូលលំហាត់ទី2គឺគណនាផលបូកសិក្មាវិញម្ដងណាបាទគណនាផលបូកសិក្មាវិញម្ដងអញ្ចឹងយើងមើលកុំឲ្យខាតពេលយើងមើលលំហាត់ទី1របស់យើងទាំងអស់គ្នាគេឲ្យផលបូក S1 ស្មើនឹងសិក្មាការយកតម្លៃពី1រហូតបាទឃើញថាសិក្មារបស់យើងនៅពេលនេះគឺមិនទាន់អាចប្រើរូបមន្តបាននៅឡើយទេប៉ុន្តែវាជាសិក្មានៃផលបោកណាជាសិក្មានៃផលបោកអញ្ចឹងយើងដឹងហើយតាមលក្ខណៈនៃសិក្មានៃផលបោកចាស់គឺស្មើនឹងផលបោកសិក្មាបាទស្មើនឹងផលបោកសិក្មាគឺយើងអាចសរសេរបានបែបនេះណាបាទសរសេរបានបែបនេះពេលដែលយើងផ្ដាច់វាទៅជាផលបោកសិក្មាអញ្ចឹងទៅឃើញថាតួនីមួយនីមួយរបស់វាគឺសុទ្ធតែអាចប្រើប្រាស់រូបមន្តបានបាទអាចប្រើប្រាស់រូបមន្តបានគឺរូបមន្តទាំងពីរនេះបាទនេះគឺយើងមានរូបមន្តសិក្មាការយកតម្លៃពី1រហូតដល់ n នៃការអញ្ចឹងគឺស្មើនឹង n កតា n + 1 លើ2ណានិងសិក្មាការយកតម្លៃពី1រហូតដល់ n នៃ c អញ្ចឹងគឺស្មើនឹង nc បាទស្មើ nc យើងបានសិក្សារួចហើយកាលនៅវីដេអូភាគ1ខ្ញុំបានសង្ខេបឲ្យបងប្អូនទាំងអស់គ្នាហើយបាទអញ្ចឹងយើងមើលបាទតួទី1នៃផលបោកនេះយើងអនុវត្តរូបមន្តទី1នៅក្នុងប្រអប់ដោយយក n ស្មើនឹង100ហើយនឹងតួទី2នៃផលបោករបស់យើងនេះគឺយើងអនុវត្តយក n ស្មើនឹង100ហើយនឹង c ស្មើ2បាទអញ្ចឹងយើងបានបើ100គេតាឲ្យ100បូក1ចែកនឹង2បូកឲ្យ100គុណនឹង2ណាបាទបូកឲ្យ100គុណនឹង2បើយើងធ្វើការគណនាទាំងអស់គ្នាបន្តិចមកគឺយើងបានបើ100ចែកនឹង2នេះបាន50ហើយ100បូក1នេះគឺបាន101ណា100គុណនឹង2នេះគឺបាន200បាទ200អញ្ចឹងគឺបើយើងគណនាបន្តបន្តិចយើងបានចម្លើយស្មើជាមួយនឹង5250ចឹងសង្ឃឹមថាបងប្អូនយល់ទាំងអស់គ្នាហើយចឹងយើងមើលលំហាត់ទី2លំហាត់ទី2នេះគេឲ្យផលបោក S ស្មើជាមួយនឹងសិក្មាការយកតម្លៃពី1ដល់10បាននៃការកតាឲ្យការការ៉េ16កាអញ្ចឹងណាលំហាត់នេះមុននឹងធ្វើការគណនាគឺបងប្អូនគុណពលិតកន្សោមនេះបន្តិចសិនមកបាទពលិតកន្សោមនេះបន្តិចមកបន្ទាប់ពីគុណពលិតហើយយើងបានបាទនេះបានប៉ុណ្ណេះបានប៉ុណ្ណេះវាជាសិក្មានៃផលដកអញ្ចឹងយើងអាចផ្ដាច់វាទៅជាផលដកសិក្មានេះគឺស្មើនឹងប៉ុណ្ណេះណាពេលដែលយើងផ្ដាច់វាទៅគឺយើងបានតួនីមួយនីមួយនៃផលបោកហ្នឹងគឺចូលរូបមន្តអស់ហើយគឺចូលរូបមន្តសិក្មាការយកតម្លៃពី1ដល់ n នៃការការ៉េអញ្ចឹងគឺស្មើនឹង n កតា n + 1កតា 2n + 1លើ6និងសិក្មាការយកតម្លៃពី1ដល់ n នៃការគិបវាស្មើនឹង n កតា n + 1លើ2ទាំងអស់លើជាការ៉េណាបាទទាំងអស់លើជាការ៉េអញ្ចឹងតួទី1នៃផលបោក S របស់យើងនេះគឺយើងអនុវត្តរូបមន្តទី2នេះដោយយកn ស្មើនឹង10បាទដល់យក n ស្មើនឹង10បាទហើយតួទី2នៃផលបោកនេះយើងអនុវត្តរូបមន្តទី1ដល់យក n ស្មើ10អញ្ចឹងយើងបានប៉ុណ្នេះណាបាទបានប៉ុណ្នេះសង្ឃឹមថាបងប្អូនចេះចំនួនទាំងអស់គ្នាហើយយើងធ្វើការគណនាបន្តិចមកបាទធ្វើការគណនាបន្តិចមកយើងទទួលបាន55ការ៉េដល់ឲ្យ10គេថាឲ្យ11គេថាឲ្យ21ណាបាទគេថាឲ្យ21សង្ឃឹមថាបងប្អូនចេះគណនាទាំងអស់គ្នាហើយចឹងយើងគណនាបន្តទៀតយើងទទួលបានចម្លើយរបស់វាគឺស្មើនឹង715បាទ715បាទសង្ឃឹមថាបងប្អូននឹងយល់ទាំងអស់គ្នាហើយចំពោះលំហាត់ទី2នេះចង់បញ្ជាក់បន្ថែមបន្តិចថាគឺមុននឹងគណនាលំហាត់ប្រភេទនេះគឺបងប្អូនត្រូវគណនាកន្សោមខាងក្នុងនេះឲ្យអស់សិនមកបាទបងគុណពលិតវាអស់ហើយរួចហើយបងប្អូនធ្វើការផ្ដាច់សិក្មាបាទជាផ្នែកមកបងធ្វើការផ្ដាច់សិក្មាជាផ្នែកមកបងនឹងអាចប្រើប្រាស់រូបមន្តដែលខ្ញុំបានឲ្យទាំង3 4នោះបានហើយណាបាទទាំង3 4នោះបានហើយបើយើងបន្តមកលំហាត់ទី3គឺបាទលំហាត់ទី3នេះគេឲ្យផលបោក S ស្មើនឹងសិក្មាការយកតម្លៃពី1ដល់505នៃ2បោកឲ្យការទាំងអស់លើជាការ៉េដកនឹងសិក្មាការយកតម្លៃពី1ដល់505នៃការកតាការបូក4ណាបាទអញ្ចឹងឃើញថាផលបូក S របស់យើងនេះគឺជាផលដកនៃសិក្មាបាទគឺជាផលដកនៃសិក្មាអញ្ចឹងបងប្អូនដឹងហើយតាមលក្ខណៈនៃសិក្មាគឺបងប្អូនអាចសរសេរទៅជាសិក្មានៃផលដកបាទសិក្មានៃផលដកគឺបានប៉ុណ្្នេះបើយើងធ្វើការពន្លាតទៅយើងទទួលបានប៉ុណ្្នេះហើយធ្វើការសម្រួលវាទៅបន្ទាប់ពីសម្រួលហើយបងទទួលបានសិក្មាការពី1ដល់505នេះ4ណាបាទ505នេះ4បាទដោយរូបមន្តរបស់យើងហើយគឺសិក្មាការយកតម្លៃពី1រហូតដល់ n នៃ c ណាបាទ n នៃ c មានន័យថា n យើងស្មើ505ហើយ c របស់យើងស្មើនឹង4អញ្ចឹងយើងចំនួនមកគឺស្មើនឹង nc បាទគឺ505 + 4
បាទយើងករណីមកស្មើនឹង2020ណា2020បាទសង្ឃឹមថាបងប្អូននឹងតន់ទាំងអស់គ្នាហើយមកលំហាត់ទី4ចុងក្រោយគឺគេឲ្យផលបូក S ស្មើនឹង sigma x ចោកលំដាយពី1ដល់2018នៃ x បូក1លើជាការ៉េដល់ sigma x ចោកលំដាយពី1ដល់2018នៃ x កតា x បូក2ណា x កតា x បូក2ឃើញថាលំហាត់លេខ4នេះខ្ញុំយក x ម្ដងបាទលែងយកការហើយយក x ម្ដងបាទអិចក្តោយការក្តោយស្អីក្តោយវាគ្រាន់តែជានិមិត្តសញ្ញានៃការយករបស់គេទេតែរូបមន្តវាគឺតែមួយទេបងប្អូនសូមចាំទៅបាទរូបមន្តវាគឺតែមួយទេហើយលំហាត់លេខ4នេះជាផលដកនៃសិក្ម៉ាណាបាទជាផលដកនៃសិក្ម៉ាអញ្ចឹងតាមលក្ខណៈនៃសិក្ម៉ាយើងអាចទៅសេសិក្ម៉ានៃផលដកវិញបាទសិក្ម៉ានៃផលដកវិញគឺបានប៉ុណ្នេះបានប៉ុណ្នេះបងធ្វើការពន្លាតកន្សោម x + 1លើជាការ៉េនេះមកតាម a + b លើជាការ៉េបាទហើយនឹងបាទកន្សោមនេះក៏បងប្អូនធ្វើការពន្លាតដែរមកបងប្អូនទទួលបានលទ្ធផលប៉ុណ្នេះបាទបងប្អូនទទួលបានលទ្ធផលប៉ុណ្នេះបងប្អូនសម្រួលតួដែលសម្រួលបានមកគឺ x ការ៉េដល់ x ការ៉េនេះអស់ហើយ 2x ដល់ 2x នេះក៏អស់ដែរចឹងនៅសល់1អញ្ចឹងវាស្មើនឹង sigma x យកតម្លៃពី1ដល់2018នៃ1ណានៃ1អញ្ចឹងចូលរូបមន្តយើងហើយគឺរូបមន្ត sigma ការយកតម្លៃពី1ដល់ n នៃ c បាទស្មើ nc អញ្ចឹងនៅពេលនេះបាទ n ស្មើ2018ហើយ c ស្មើ1អញ្ចឹងគឺស្មើនឹង2018គុណនឹងគុណនឹង1បាទសង្ឃឹមថាបងប្អូននឹងតន់ទាំងអស់គ្នាហើយសម្រាប់លំហាត់ទាំង4ដែលខ្ញុំលើកយកមកបង្ហាញនេះឥឡូវគឺដើម្បីកាន់តែច្បាស់ទៀតសូមបន្តទៅលំហាត់លេខ3លំហាត់លេខ3នេះករណីផលបូកខាងក្រោមម្ដងករណីផលបូកខាងក្រោមម្ដងដោយសារតែវីដេអូយើងនេះមានរយៈពេលរៀងវែងណាស់ដែរហើយសម្រាប់លំហាត់ទី3នេះខ្ញុំសូមបន្តទៅវីដេអូភាគទី4បាទសូមបន្តទៅវីដេអូភាគទី4បាទបងប្អូនមានចម្ងល់តាក់ទងទៅនឹងលំហាត់ទាំងនេះបាទសូមខមមិននៅខាងក្រោមវីដេអូបាទខ្ញុំនឹងបាទរីករាយឆ្លើយជូនណាបាទខ្ញុំនឹងរីករាយឆ្លើយជូនបាទនេះចង់បានវីដេអូជាច្រើនទៀតរបស់ខ្ញុំសូមចូលទៅគេហទំព័រ YouTube មួយនេះអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំ